បាទសូមអនុញ្ញាតនឹងគោរពជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមនឹងតាមដានព័ត៌មានបាទតាមបណ្ដាញសង្គមបាទយូទូបទាំងអស់គ្នាបាទគណៈពេលដែលខ្ញុំមានព័ត៌មានមួយបាទមកជម្រាបជូនដែលមានចំណងជើងថារកឃើញស្ត្រីម្នាក់វិជ្ជមានកូវីដ19ដែលពាក់ព័ន្ធទៅនឹងតារាចម្រៀងសុភិសាមានទីលំនៅនៅបរិយាជីបម៉ុង បានមុនចូលទស្សនាតាមដានព័ត៌មានបាទសូមប្រិមិត្តកុំភ្លេចជួយឡាយបាទសាប់ក្រៃនឹងសែដើម្បីទទួលបានព័ត៌មានបាទថ្មីថ្មីជារៀងរាល់ថ្ងៃបាទប្រិមិត្តជាច្រើនប្រកាសជាបានស្គាល់អ្នកនាងសុវិសានិងស្វាមីបានធ្វើតេស្តកូវីដ19ជាលើកទី1រួចរាល់ហើយហើយលទ្ធផលគឺអភិជំនាញចំណែកតេស្តជាលើកទី2នោះលោកនឹងភរិយាទទួលបានអភិជំនាញដូចគ្នា តែលទ្ធផលធ្វើតេស្តសម្រាប់ជាលើកទី3អ្នកនាងសុវិសាបានបញ្ជាក់ថាខ្លួនវិជ្ជមាននៅកូវីដ19បរិមាណស្ដីពីអ្នកមានវិជ្ជមាននិងមេរោគកូវីដ19រសៀលថ្ងៃទី22ខែមីនាឆ្នាំ2021នេះក្នុងមូលដ្ឋានខណ្ឌឫស្សីកែវនៅវេលាម៉ោង15:30នាទីបានរកឃើញអ្នកមានវិជ្ជមាននិងមេរោគកូវីដ19ចំនួន6នាក់ជាស្ត្រីអាយុ 31 ឆ្នាំពាក់ព័ន្ធទៅនឹងតារាចម្រៀងសុវិសាមានទីលំនៅបូរីជីបម៉ុងឡែនផ្ទះលេខ 18 ផ្លូវលេខ P11 ភូមិ 2 សង្កាត់ច្រាំងចម្រេះទី 2 ខណ្ឌឫស្សីកែវរាជធានីភ្នំពេញលោកឡែកអ្នកដែលពាក់ព័ន្ធជាមួយអ្នកជំងឺ 8 នាក់ហើយបច្ចុប្បន្នអ្នកជំងឺត្រូវបានបញ្ជូនទៅសម្រាប់ព្យាបាលនៅ អតីតសន្តាគារអ៊ីនធើខុងតេណង់តាល់តែក្រេដាក់ជាចុងក្រោយអាញាធរនឹងសម្រេចបិទទីតាំងខាងលើនេះជាបណ្ដោះអាសន្នបាទឥឡូវនេះបាទអ្នកដែលបាទពាក់ព័ន្ធជាមួយនឹងបាទតារាចម្រៀងសុវិសាមួយអ្នកទៀតហើយបាទឥឡូវនេះខាងអាញាធរបានបិទទីតាំងនោះជាបណ្ដោះអាសន្នបាទហើយនឹងសុវិសាបាទ ធ្វើតេស្តជាលើកទី1បាទទី2មិនឃើញទេឥឡូវលើកទី3បាទឃើញថាវិជ្ជមាននៅកូវីដ19អ្នកដែលប៉ះពាល់បាទជាមួយនឹងអ្នកនាងសុវិសានិងស្វាមីបាទសូមធ្វើសម្ណាក់រកវីរុសកូវីដ19បាទសូមអរគុណនិងសូមជម្រាបលា